ប្រព័ន្ធផ្សព្វផ្សាយអាមេរិកថាមីស៊ីលអ៊ីស្រាអែលវាយប្រហារលើគោលដៅក្នុងទឹកដីអ៊ីរ៉ង់សារព័ត៌មានអាមេរិក ABC News បានរាយការណ៍ថាមីស៊ីលរបស់អ៊ីស្រាអែលបានវាយប្រហារលើគោលដៅមួយស្ថិតក្នុងទឹកដីអ៊ីរ៉ង់កាលពីយប់ថ្ងៃប្រហ័សឈានចូលដល់ថ្ងៃសុក្រទី19ខែមេសានេះបន្ទាប់ពីអ៊ីស្រាអែលប្រមាណថាសងសឹកចំពោះការវាយប្រហារដោយមីស៊ីលនិងដ្រូនរបស់អ៊ីរ៉ង់កាលពីសប្តាហ៍មុននេះបើតាមការដកស្រង់ចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters ជាមួយគ្នានោះដែរទីភ្នាក់ងារសារព័ត៌មានអ៊ីរ៉ង់បាននិយាយថាស្នូផ្ទុះមួយបានកើតឡើងនៅឯអាកាសយានដ្ឋានមួយក្នុងទីក្រុងអៃសាហ្វៀនតែមិនទាន់ដឹងពីមូលហេតុនៅឡើយទេចំណែកទូរទស្សន៍អាមេរិក CNN វិញក៏បានរាយការណ៍ដែរថាជើងហោះហើរជាច្រើនត្រូវបង្វែរទិសដៅហោះហើរចេញពីដែនអាកាសអ៊ីរ៉ង់កាលពីសប្តាហ៍មុនអ៊ីរ៉ង់បានបាញ់មីស៊ីលនិងដ្រូនជាង300គ្រាប់និងគ្រឿងលើអ៊ីស្រាអែលជាការសងសឹកទៅលើការវាយប្រហាររបស់អ៊ីស្រាអែលស្ថានកុងស៊ុលអ៊ីរ៉ង់ទីក្រុងហាម៉ាសប្រទេសស៊ីរីដោយសម្លាប់មនុស្ស7នាក់ក្នុងនោះឧត្តមសេនីយ៍អ៊ីរ៉ង់2នាក់ការវាយប្រហារនេះមិនបានបង្កការខូចខាតធ្ងន់នោះទេហើយមីស៊ីលនិងដ្រូនច្រើនរបស់អ៊ីរ៉ង់ត្រូវបានបាញ់ទម្លាក់ដោយកងកម្លាំងអ៊ីស្រាអែលដោយមានការជួយពីសហរដ្ឋអាមេរិកនិងដៃគូក្នុងតំបន់អ៊ីរ៉ង់វិញក៏បានប្រមានដែរថានឹងសងសឹកវិញខ្លាំងជាងនេះប្រសិនបើអ៊ីស្រាអែលហ៊ានបង្ករឿងឬបើកការវាយប្រហារសងសឹកណាមួយលើអ៊ីរ៉ង់កាត់បន្ថយការទទួលទានសារធាតុអំបិលឲ្យបានតិចជាង5ក្រាមក្នុងមួយថ្ងៃឬប្រហែលមួយស្លាបព្រាកាហ្វេចូលរួមសម្រាប់គោលដៅកាត់បន្ថយជំងឺមិនឆ្លងក្នុងពិភពលោកដើម្បីសុខភាពល្អអាយុយឺនយូរផលិតដោយវិទ្យុនិងទូរទស្សន៍ជាតិខេត្តត្បូងឃ្មុំ